បាទរបស់របរដូចជាបើមាសពណ៌ខ្មៅយកមកអួតជាមួយនឹងអ្នកស្រីត្រីដាណាផ្អល់តែម្ដងបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ អ្នកស្រីត្រីសុផានិតកាលពីថ្ងៃទី15ខែសីហាឆ្នាំ2020កន្លងទៅនេះនៅក្នុងការឡាយពីវីដេអូរបស់លោកស្រីបាទផ្ទាល់ខ្លួនក៏ឆ្លៀតនិយាយផ្លែផ្កាឌឺដងបាទលេងសើចដោយលើកឡើងយករឿងគ្រឿងអលង្ការរបស់ខ្លួនមកពាក់ហើយថាមានបាទបំណងចែកជូនគេម្នាក់មួយខ្សែម្នាក់មួយខ្សែទៀតផងដើម្បីធ្វើបុណ្យបាទអ្នកនាងនិយាយបែបលេងសើចឌឺដងទៀតថាពេលនេះបាទមិនត្រឹមតែពាក់មួយខ្សែរុំ កតេបាពាក់ដល់បាអាវឯនេះទៀតបាដោយពេកដោយពេកនេះបាទទិញបានពីភូមិគ្រឹះ10បាពី20ឯណោះដោយចង់ពាក់បាពីលើក្បាលដល់ចុងជើងទៀតផង ដោយឡែកអ្នកស្រីត្រីដាណានៅក្នុងថ្ងៃទី16ខែសីហាឆ្នាំ2020វិញដែរក៏បានឡាយវីដេអូឌឺដងដែរដោយដាក់បាទចំណងជើងថាថ្ងៃនេះបាទមកអួតបាទនៅក្នុងវីដេអូបែបឌឺដងផ្លែផ្កាលេងសើចបាទដែរនោះអ្នកស្រីបានលើកឡើងអំពីគ្រឿងពេជ្ររបស់ខ្លួនបាទមកពាក់នឹង ឲ្យបងប្អូនអ្នកទស្សនាឡាយបាទវីដេអូធ្វើការទាយបាទយកលុយនៅក្នុងកាបូបរបស់ខ្លួននឹងផងដែរដោយមានបាទចំនួនប៉ុន្មានជាមួយនឹងគ្នានេះផងដែរអ្នកស្រីក៏បានអួតបែបលេងសើចបាទពីតម្លៃរូបរបស់ខ្លួនបាទអួតពីរឿងត្រៀមបាទផ្ទះបាទ20ទៅ 20ល្វែងនៅភូមិគ្រឹះបាទប្រហែលជា50បាទទៅ60នៅភូមិគ្រឹះបាននឹងប្រាប់ពីអ្នកទស្សនាត្រៀមបាទភ្នែកចាំមើលឲ្យហើយបាទចង់ក្រោយប្រាប់ថានិយាយលេងសើចបាទក្រោយពីឃើញពាក្យលេងសើចបែបនេះអ្នកស្រីចាប់ដើមបាទនិយាយជាផ្លូវការវិញបាទអំពីក្បួនរបស់បាទអ្នកអួតគេអួតនៅអ្វីដែរបាទមិនទាន់លេចចេញជាផ្លាប់កាមមិនទាន់បាទលេចឡើងនៅសមិទ្ធផលដើម្បីជ្រាបនៅក្នុងនោះផងដែរ ដែលអ្នកស្រីត្រីសុផានិតនិងអ្នកស្រីត្រីដាណានិយាយពាក់ព័ន្ធជាមួយនឹងបាទគ្រឿងពេជ្រថាគួរបញ្ជាក់ពាក់ព័ន្ធជាមួយនឹងការអួតនេះផងដែរបាទអ្នកស្រីត្រីដាណាបាទធ្លាប់បានពន្យល់ម្ដងរួចទៅហើយដែលមានខ្លឹមសារថាសុកសុកនឹកឃើញបាទចង់និយាយរឿងមួយថ្ងៃនេះបាទបងប្អូនធ្លាប់ឮអត់អ្នកខ្លះមិនទាន់បាទបានធ្វើអីមិនទាន់ចេញបាទជាសមិទ្ធផលអីផងក៏និយាយមុនបាត់ទៅហើយតែអ្នកខ្លះទៀតស្ងាត់ស្ងាត់ណាស់ស្
បើបង្ហាញបើដល់អ្នកស្រីបន្តថាអ្នកខ្លះទៀតថាបើដូចគ្នាតែតាមពិតវាមិនដូចគ្នាទេសួរថាបើខុសគ្នាម៉េចមួយគេថាអួតបើថាអ្នកអួតមួយគេទៀតគេថាបើអ្នកមានមោទនភាពចំពោះសមិទ្ធផលខ្លួនឯងអ្នកខ្លះអួតតាមបើពិតខ្លួនឯងនឹងមិនទាន់បានធ្វើអីទេបើមិនទាន់មានអីទៀតតែអំនួតពិតជាបើខ្លួនឯងអាចធ្វើបើជួយការពិប្រឹងនិយាយបើហួសពីមុនដល់ចុងក្រោយគ្មានបើបានសាច់ការអីមិនតិចសោះឡើយបើនេះស្រាប់តែដាក់កប់កប់ទៅវិញផងដែរបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា